ខ្ញុំអរគុណដល់អុកញ៉ាខុន បាទបាទ ស្អីខុន ញ៉ៅ ងៅខុនអឺពូបាទងៅគុំខុនហ្នឹងសូមអរគុណច្រើនណាស់បងអើយអត់បានជួបគ្នាតែបានបងឲ្យប្អូនប្អូននេះមកសូមឲ្យវាយអាលបងដែលធ្វើនេះហ្នឹងទុកឲ្យផ្លូវធ្វើផ្លូវតាមនេះទាំងអស់អានេះបានគេហៅថាអុកញ៉ាដែលមានចិត្តធម៌ស្អីត្រូវនិយាយជាមួយគ្នាអីជាមួយគ្នាកុំលលេងដាក់ប៉ាក់ដល់លោកធំដែររហូតតែប្តឹងអីអានេះគឺខ្ញុំសូមអរគុណច្រើនហើយបានប្អូនតាពូក្នុងនាមសាលាខណ្ឌអរគុណដល់បងអុកញ៉ាទាំងអស់ដែលបានជួយឲ្យខ្ញុំចូលស្ដារអិចទៅទៅមកលូឃើញអស់មកអោអានេះធ្វើដើម្បីធ្វើផ្លូវនឹងមួយខ្ញុំវាយលបងនេះមួយដោយសារបងអុកញ៉ាមិញឲ្យប្អូនមកប្រាប់ហើយឲ្យប្អូនមកប្រាប់ឲ្យក្រុមការងារវាយអានេះដើម្បីធ្វើផ្លូវយើងបានផ្លូវមួយមើលផ្លូវយើងបានផ្លូវមួយកន្លែងនេះហើយយើងបានផ្លូវមួយសម្រាប់ឲ្យយើងបានដើរកន្លែងនេះសិតតំបន់ទេសចរល្អយើងធ្វើបន្លាយមកមើលលូបន្លាយខ្ញុំអានោះមកពីខាងកកាបមកខាងស្អីទាំងអស់បើកាលណាយើងអត់ធ្វើអានឹងស្ដារឡើងចូលរួចលបងមានពីរទីតាំងម្ចាស់គាត់បានឲ្យយើងវាយទាំងពីរហើយអញ្ចឹងខ្ញុំមានអីសូមអរគុណដល់បងអុកញ៉ាដែលមានចិត្តចូលរួមគេហៅថាចិត្តចូលរួមជាមួយនឹងក្រុមការងារយើងកាយទៅវាមកមុខកាត់របស់គេវាធំអាមុខរបស់គេប៉ុណ្ណានៃដល់យើងធ្វើបិទអាហ្នឹងទៅអាទឹកនេះវាទៅអត់រួចមកដល់ឆែលកន្លែងហ្នឹងគេហៅឆែលវាអញ្ចឹងយើងបានធ្វើកន្លែងនេះចេញឲ្យស្អាតអរគុណខាងកម្មករអត់ដូចនៅខាងចាក់ជ្រូកចាក់ជ្រូកបើកប្អូនចេះសិតរបស់សម្រាប់មកដល់បងប្អូនកន្លែងនេះអរគុណហើយបងប្អូនកម្មករអើយអរគុណច្រើនហើយអត់ចេះបោះសម្រាប់ចេញតាមប្អូនអរគុណច្រើនហើយបងស្រីអរគុណច្រើនអត់ចេះបោះសម្រាប់តាមប្អូនកុំបោះធ្វើផ្លូវមួយកន្លែងហ្នឹងធ្វើផ្លូវបុកតាមហ្នឹងចេញឲ្យរហូតទៅដល់ជាប់ជាមួយអឺអឺចកាលឹកចកាលឹកចាក់ទៅធ្វើចកាលឹកឲ្យចេញឲ្យស្អាតអានេះគេហៅថាផ្លូវចើមបន្លាយតែធ្វើអាហ្នឹងអស់ទៅលែងហ៊ានបោះសម្រាមហើយហើយទៅសើកម្មករយើងទាំងអស់អត់ចេះអត់ចេះបោះសម្រាមអរគុណច្រើនណាស់។